នៃក្នុងហឫទ័យគ្មានអ្វីអាចកាត់ថ្លៃបានពេលដូចនេះរក្សាជូនអូនតែម្នាក់ណាកល្យានសុខសាន្តពេលបាននៅក្បែរមើលថែអូនអ្វីអ្វីដូចជាក្តីស្រមៃដែលចាំមិនបានរឿងប៉ុន្មានគឺបងតែមកខាងដែលស្នេហ៍អូនក្នុងបេះដូងអូនទៅមកជាមនុស្សដែលល្អនឹងជីវ៉ាហើយអូនមិនចង់ឲ្យគេជឿផ្សាព្រោះរូបពិសេសអូនធ្វើគ្រប់យ៉ាងទោះបីគេធ្លាប់មុនចូលណៃប្រាប់តែថ្លៃRabbon. Away, away.